ួតជាបន្តគឺជារវាងក្រុមអាយុក្រោម13ឆ្នាំបាទរវាងក្រុម Fan Sport ជាមួយនឹងក្រុមព្រែកនរិន7តែមួយបាទបាទចែកបាល់ឲ្យមួយជើងពីព្រែកនរិន7តែមួយបាទចំរមាទីមកវិញបាទបដាច់មួយពីគោលព្រែកនរិន7តែមួយបាទបាទបោលផេងស្ពតបាទផេងរិន7តែមួយញាក់មួយពីរបាទកាត់ដោយផ្លែងស្ពតផេងស្ពតតាំងហើយបាទសីហាបាទសូមបងប្អូនដែលកលាកបាទដែលលេងហើយឬក៏មិនតាន់លេងបាទសូមឲ្យនៅឲ្យឆ្ងាយអំពីខ្សែបន្ទាត់បន្តិចបាទនៅឲ្យឆ្ងាយអំពីខ្សែបន្ទាត់បាទបាទសូមជម្រាបផងដែរបាទ Fan Sport FC កលាកដែលលេង5អ្នកដំបូងគឺមានលេខ1ទូសំណាងលេខ2សាវ៉េតអូដំលេខ3សំទុះលេខ7សាវ៉េតអូដំលេខ21ឡៃនសាន់លីលេខ99លុយសៃហានិងលេខ10វុទ្ធសុវត្ថនាបាទរីឯកីឡាករបំរុងលេខ5ផលលីតាលេខ96ភៈសុខាត់លេខ9លាក់សុកានលេខ12ជឿតលេងលេខ11ឈុនយីងអូឈុនយីងបាទលេខអត់មានលេខបាទសំសុកមេធៀងនិងលេខ23លឹមស៊ីលេងបាទចំណែកឯព្រិចនរិន71បាទលេខ5អ្នកដំបូងបាទលេខគេឯងគឺមានហៈចិត្តាលេខរៀងទី1លេខរៀងទី2គូករណាលេខរៀងទី3សឿនវិទេងលេខរៀងទី4ឆានចាន់វឌ្ឍនានិងលេខរៀងទី5រ៉េតសរតបាទចំណែកឯកីឡាករបំរុងលេខរៀងទី6រឿនសាវិនលេខរៀងទី7ឈិនរ៉ាដូណាលេខរៀងទី8ហេងរស្មីលេខរៀងទី9រ៉ែមសារ៉ែមភិរតលេខរៀងទី10ងួនសុភាពបាទនិងកីឡាករដែលអត់មកគឺមានលេខរៀងទី11ថាចន្ទ្រានិងលេខរៀងទី12សំភឿនសុខាបាទសូមជម្រាបផងដែរថាព្រេងនរិន7តែ1គឺពាក់អាវកាក់ពណ៌បៃតងខ្ចីរីឯ Fan Sport គឺពាក់ឈុតខ្មៅបាទស្រោមជើងក្រហមទាំងអស់បាទអោបខ្មៅមួយលេងនេះបាទហើយលេងការរបស់មួយបាទហើយលេងនេះឃើញថាក្រុមព្រេងនរិន7តែ1ដាក់សម្ពាធបាទយ៉ាងខ្លាំងមកលើបាទក្រុម Fan Sport FC ដែលជាក្រុមមិត្តវិទ្យាល័យរបស់វិទ្យាល័យស្រុកឯកភ្នំបាទមកហើយបាទប្រេង71បាទតែ71គឺលេងល្អចឹងឯងបាទទៅហើយកាត់មួយទៅមិនផុតទៅវិញហើយបាទយឺតពេកបាទមេនឹងគ្រោះថ្នាក់វិញបាទការវាយបោកបោះបាទ
ផេនស្ពតបាទប្រេកដល់នឹងចិត្តតែមួយល្អមែនទែនបាទសាច់បាល់ចង្វាក់បាល់បាទចាក់មកអូអូបាទខូចបាល់បន្តិចបាទទេញមួយកាប់ផិតមួយកាប់មួយទៀតកាប់មួយទៀតបាទទៅមិនរួចពីសៃហាបាទតែឲ្យវឌ្ឍនាវឌ្ឍនាទេញមួយពីរទៅមុខចាក់ទៅឲ្យគ្នាគ្នាតែកាត់ដោយព្រឹករិនចិត្តតែមួយបាទកពាក់អាយលេខ11តែមិនលេខក្នុងលីសនេះលេខប្រមាណទេបាទបាទលេខ21បាទសាន់លីបាទផ្ដាច់ពីព្រឹករិនចិត្តតែមួយបាទមកហើយជាប់វឌ្ឍនាវឌ្ឍនាអូសទៅហើយវឌ្ឍនាអូសទៅហើយញាក់មួយគ្រូឲ្យគ្នាឲ្យໄຂហាໄຂហាកាប់មួយទៅមិនផុតជាមួយព្រេងរិនចិត្តតែមួយទេបាទអង្គសាន់លីឆាបបានឲ្យព្រេងរិនចិត្តតែមួយបាទអត់ពីនៃទេបាទឲ្យទៅពុតឡំពុតឡំអត់ដល់កាប់មួយទៀតសុទ្ធហើយអូបាទខុសទីបាទហើយហើយព្រេងរិនចិត្តតែមួយលេខចង្វាក់1 2 1 2ល្អណាស់បាទបានបាល់ទៅព្រេងរិនចិត្តតែមួយបាទឆ្លាយមួយជើងមួយប្រេងរិនចិត្តតែមួយຕົកដល់លេខ9បាទមិនដែរទៅរួចទេ2-1ទៅរួចបាទដាច់ល្អមែនទែនអូបាទតាមកាលចេញហើយបាទសាន់លីឲ្យទៅវឌ្ឍនាវឌ្ឍនាញាក់មួយឲ្យម្ដងតែបាល់មកចុកជើងវឌ្ឍនាសិតចាស់ទេអូបាទបាត់ថាបាល់ជ្រុងបាទបាល់ជ្រុងបានទៅ Fan Sport បាទឆ្ងាយឆ្ងាយមួយជើងកាត់មួយជើងទៀតពីអនំបាទ Fan Sport បាទដឹកនាំដោយបាទកីឡាករភិរិយបាទបាទព្រេងរិនចាក់តែមួយចាក់មិនបានទេអូនប្រយ័ត្នបាទប៉ះជើងខាង Fan Sport ចេញក្រៅបានបាល់ទៅព្រេងរិនចាក់តែមួយបាទដាក់បាល់ឲ្យនឹងឲ្យទៅក្រៅហើយទៀតឆាបបានដល់លេខ7លេខ7ចាប់មើលគ្នាគ្នាទេឲ្យបាទលេខ11តែបាក់ទៅយកចិត្តគ្នាបន្តិចមិញបាទទៅវិញរំចុចបាល់មកឲ្យគ្នាឆ្ងាយឆ្ងាយអត់មានអ្នកណារត់ទៅមុខទីបាទព្រេងរិនចិត្តតែមួយទុកបាល់មកលើលេខ7បដាច់ដល់ Goal Fan Sport បាទបាត់បាល់មកព្រេងរិនចិត្តតែមួយបាទទៅហើយអត់ចូលបាទបាទទៅទៀតហើយព្រេងរិនចិត្តតែមួយសម្រុករហូតមួយជើងអូបាទគាត់បាទខំពោតោមតិចបាទមកដំបោះបាល់មកអូដំយកមិនបានចាប់វឌ្ឍនាវឌ្ឍនាវឌ្ឍនាកាប់ទៅណាបាទឲ្យមកសលីសាន់លីឲ្យវឌ្ឍនាវិញកាប់មួយពីរបាទឲ្យទៅដំបាល់ចេញក្រៅបាទបាទវឌ្ឍនាឲ្យមកដំមកដំទេញបានមួយចាប់ទេអត់ចាប់ទេបាទពុះចូលដាច់ដោយ Goal បាទបាទ
បាទបានបាល់មកព្រេងនៅរិនចិត្តតែមួយលើកមកឆ្ងាយឆ្ងាយតែម្ដងបាទអត់តាន់ទេបាទលើកបាល់មកពីចេញហើយបាទសៃហាសៃហាអូអូបាទកាប់មកអូឃ្លៀបាល់ខោវត្តនាមួយស្លាយមួយគោលយ៉ាងម៉េចដែរអេបាទគោលព្រេងនៅរិនចិត្តតែមួយសង្គ្រោះបាល់បានបាទមិនធម្មតាទេបាទបាល់មួយស្មើបាទលេងហើយបាទទៅហើយបាទទីនេះហើយបាទកំហុសទី1ខាង Fan Sport FC បាទបាទបាត់មួយជើងពីប្រេងរិន FC ដែលមានអាចដាក់លេខ7ចាប់ដាច់គេចូលហើយបាទល្អមែនទេបាទអត់បានឈ្មោះអីទេសិតចូលសិនបន្តែងហីអូត្រូវតែអាយទៅលេខអូខេបាទល្អតែចាំលេខយើងផងបាទលទ្ធផលបន្តអាសន្នបាទសិនវិតេងរកក្របនំមុខឲ្យព្រេកនរិនចិត្តតែមួយមួយទល់នឹង0បាទអូពីនេះបាទកំហុសម្ដងទៀតហើយបាទបាទមួយស្មើកំហុសបាទតើហើយវិតេងតែទៅមិនរួចជាមួយសៃហាអូអូបាទប្រាប់បានដល់12ចំណោចូលថ្មីបាទឈូសមួយដល់លេខ9រ៉ែមភេរដ្ឋតើហើយលេខ10វឌ្ឍនាកាត់តាច់មួយជិតមួយវិញតែគោលបាទចូលហាក់វិចិត្របាទល្អមែនទែនជួយបានបាទវឌ្ឍនាដាច់2ដងហើយណាគោលឈ្មោះអីសរត់ឈើសរត់អូវិលមុខហ្នឹងចាក់អាកាត់លេខបាទគោលរ៉ៃរ៉ៃភេរត់ហ្នឹងអូរ៉ៃសរត់បាទបាទទៅទៀតហើយវឌ្ឍនាវឌ្ឍនាកាប់ដាច់3កាប់ដាច់4កាប់ដាច់5បាទអត់មានជើងសុទ្ធទេសីហាសីហាឈូស1អូចូលទៀតបាទបាល់នេះបាទអត់ចូលទៀតបាទបាទចប់ចង់ទី1លទ្ធផលម្ដងអសន1ទល់នឹង0 Fan Sport 0 ព្រេងនរិនចិត្តតែ1 1បាទឥឡូវបាទចាប់ផ្ដើមដោកន្លែងនេះមកអូនយើងអត់មានពេលវេលាយូរទេបាទសូមអនុញ្ញាតសូមផ្អាកកាន់អ្នកឧបត្ថម្ភកម្មវិធីទឹកចិត្តបាទគណៈកម្មការដូចជាគាត់ដែរជំរឿនចាប់លេងនេះចេញពីស៊ីការមកដាក់រហូតបណ្ដោយyou
បាទក្រុមផ្សេងដែលអត់តាន់លេងបែចេញពីកន្លែងតំបន់បច្ចេកទេសរបស់កីឡាករបន្តិចទៅបាទបាទទៅហើយប្រេងរិនចិត្តតែមួយលេខ7នេះជុំល្អមែនទេបាទឡើងថាគាត់ពាក់លេខ7ដូចនៅក្នុងនេះដែរអត់ទេបាទខ្ញុំមិនដឹងថាឈ្មោះអីទេបាទបបាចាំលើកក្រោយចាំសរសេរអាកីឡាករចូលមើលលេខរៀងបើយើងអត់លេខចឹងមើលលេខរៀងហើយប្រើលេខរៀងនឹងរហូតផងបាទបាទសៃហាថាលេខ1ឧត្តមលេខអត្រូវគ្នាបាទដូរខ្សែកាហ្វេ1ដាក់អឺស៊ឹកលៀងបាទទៅហើយផត់ហើយលេខ11បាទទៅអត់តន់ដែរបាទស៊ឹកលៀងបាត់ឆ្ងាយឆ្ងាយមកអត់តន់កាត់បានដោយលេខ2ប្រេងរិន71ទូទៅហើយអូនំផ្ដាច់មួយជើងចូលតែម្ដងអត់ទេគោលបាទហ្វេនស្ពតដៃស្អិតណាស់បាទ11 12បាទអូនំពាំងមួយពាំងមួយទៀតបាទទៅមិនរួចបាទកាប់ទៅមួយទៀតហើយសេហាល្អណាស់អាចជុតចូលទេបាទគោលសង្គ្រោះបានទៀតបាទពេញស្ពតបាទល្អមែនទែនបាទមកហើយបាទចាប់នឹងសេហាសេហាឆ្កឹះតែអត់បានទៅមិនទាន់បាទឃ្លាពីលេខ2ប្រេងណរិនចាប់មកអត់បានអត់បានសេតបាទតែទៅមិនរួចបាទប្រេងណរិនឆ្កឹះបាល់ចោលសិនបាទប្រេងណរិនចិត្តតែមួយឆ្កឹះបាល់មួយបាទវត្តនាលើកបាល់ជ្រុងបាទអូបាទគោលជួយស្គ្រោះបាល់ជ្រុងបានទៀតហើយបាទទាញចូលផ្លោះជើងទៅទៀតទៅទៀតបាទទៅមិនផុតបាទបាទសម្រាប់អឺដែលប្អូនដែលប្រកួតនៅអាយុ2004 2005នេះផងដែរបាទខាងបាទDCC យើងនឹងជើសរើសយកដើម្បីប្រកួតតំណាងឲ្យអនុវិទ្យាល័យស្រុកឯកភ្នំបើបងប្អូនមានបំណងសូមយកសម្បត្តិកំណើតនិងរូបថតយកមកឲ្យខាងគណៈកម្មការយើងបាទបាទសូមលោកប្អូនញ៉ាញ់បាទមកខាងនេះបន្តិចបាទអឺអត់ទៀតបាទទៅហើយ Friend Sport កັບមួយពីដំបាទកັບមួយពីសៃហាសៃហាកាត់ចូលអូបាទលេខ7នេះមកឡើងប្រយុទ្ធហើយចောက်ជួយបានទៀតបាទបាទដាច់មួយពីលេខ7បាទបាទបាត់កីឡាករអបាត់នោះលោកបងខ្ញុំជួយហៅគេណែបងអ
ាត់ទៅហើយតំតំអូបាទចូលប្រេងរិនចិត្តទៅមួយជួយបានទៀតបាទបាទសេហាបណ្ដោយឲ្យបានចេញដើម្បីយកបានលេខបាទសិតតែជ័យកលាករសិតតែមានបទពិសោធន៍ល្អល្អណាស់បាទវត្តនាកាប់ទៅមួយទៅទៅមិនរួចពីលេខ11ទៅរួចទេទៅរួចទេទៅរួចអត់បាទ11ទទួលបាល់បានតែឲ្យលេខ7លេខ7ផ្ដាច់មកលេបាទទៅទៀតហើយបាទល្អមែនទេបាទវិទេងវិទេងចិត្តអូបាទគោលលេខ13គោលមក friend spot លោកគ្រូបានល្អមែនទេបាទអូខេចេញអត់ផុតចូលកាត់លឿងមួយលេខ11កីឡាករជីនបាទ5000កីឡាករជីនបាទបាទមានមួយមកត្រាគេតោកពោអរិនត្រូវជឿលេងបាទប្រេងរិនចិត្តតែមួយបាទបាទផ្ដាច់តាន់លេខ11ទៅឲ្យលេខ7លេខ7សិតបាទទៅមិនរួចនឹងលេខ12បាទលៀងបាទវល់ងាកក្រោយតិចមិនអបានមើលបាទឃើញហូបាទទៅហើយ Fan Sport បាទព្រិចនៅរិនចិត្តតែមួយធ្វើក្បត់ទៅស៊ី Fan Sport មួយហើយក៏នៅតែបន្តដាក់សម្ពាធបាទទៅហើយសេហាទៅទៀតសុទ្ធមួយកັບមកឆ្វេងតែជាប់ប្រាស់លេខ11ប្រេងណរិនចិត្តតែមួយបាទបាត់ពីចម្ងាយពីសេហាបាត់ជ្រៃប្រេងណរិនតែចេញបាត់ឃ្លៀពីប្រេងណរិនចិត្តតែមួយបាទប្រេងរិន71តើហើយដាច់3ចាប់1អូបាទឈុនយិនបាទផ្ដាច់បាល់1ចេញបាទអូបាទលើកឲ្យបន្តេងតែបន្តេងទៅមិនទាន់បាទល្អមែនទែនបាទបាល់មិញបាទលទ្ធផលបណ្ដោះអាសន្នបាទប្រេងរិន71ហើយ Fame Sport មិនទាន់រកប្រាប់បានទេបាទតែខ្ញុំឯងមកតាមមកវិញហ្នឹងខ្ញុំទៅដល់នេះតែថ្ងៃនេះគេមួយឈ្មោះបាទខ្លះក៏បាទ Gold Fan Sport ឡមែនទេបាទស៊ី plus ជើងមួយទៅតែមិនផុតក្លាក៏ចំណូលថ្មីប្រេងរិនចិត្តទៅមួយប៉ះឲ្យលេខ7លេខ7ប៉ះឲ្យវិញទេប៉ះឲ្យវិញតែបិទជាប់កញ្ឆុនយីបាក់ឡាកោយីនអូខ្សែកាពេលបានលេខ12ជួយបានណាមិញមុំអស់លីងហើយកូនដល់លោតណាទេបាទបានបាល់ព្រិចនៅវិញចិត្តតែមួយបាទបាទតោះគេចំឡែងនៅចាំទេបាទ
ប្រេកនឹង71លើកបាល់ចូលមកបាទអូលេខ11ធ្វើបានសម្រេចបាទខលមួយដែរទៅហើយបាទល្អណាស់បាទទាំងពីរក្រុមនេះបាទកីឡាករលេងល្អដូចគ្នាបាទទៅហើយទៅហើយកាប់ដាច់1 2អូមែនតាមអូតាមពីក្រោយដោយសវេកូនដំដែលទទួលបាល់ពីសៃហាបាទលទ្ធផល1ស្មើបាទប៉ាណាម៉ាណាម៉ាណាម៉ាដល់ដែរណាឈើបាទមួយជើងពីប្រេកណារិនផ្ទះមីងទៀតហើយអត់អីដាំដោបាទបាទពេញ spot លេងលឿនលឿនចាក់ចូលមកឲ្យដល់ដុំអូកាត់ដល់លេខ11បាទតែកាត់ខុសបាទបាទសូមអរគុណបងប្អូនដែលបានជួយគ្រឹះបាល់ឲ្យគណៈកម្មការបាទបាទបានបាល់មកព្រេងរិនចិត្តតែមួយលេងឆ្ងាយឆ្ងាយបានទេបាត់តាន់ទេអូបានទៅ2តាន់បាទតែចេញហើយបាក់បានគោលបាក់គោលគប់មកឆ្ងាយឆ្ងាយធូសំណាងបាទអូដំអូដំជាមួយលេខ4ចាប់មិនទៅលេខ4ប្រេងដឹងចិត្តទៅ1តេងមកកដាលបាទចាក់មកឲ្យលេខ11បាទតែចាក់មិនផុតបាទហើយបាទសាច់បាល់លេងល្អមើលមែនទេបាទអូបាទហុងយីងបាទបាទបាត់បាល់មកអូបាទមានគណៈកម្មការគណៈកម្មការញ៉ាំបាល់មួយនេះខំលើកហើយបាទជួយសង្គ្រោះបាន2ដុលអូឲ្យដងអីបាទសៃហាសុទ្ធខុសទីបាទលទ្ធផលគឺ1ស្មើបាទចូលទៅកណ្ដាលចាប់ដៃអូនបាទព្រេងរិន71ចយអ្នកដឹកនាំក្រុមប្រេងរិន71បាទសុំមកតុគណៈកម្មការតិចបងអើយ